សួរអ្នកប្រមីជិបសួរអលោកលោកស្រីមានបញ្ញាដែលកំពុងតាមដាននៃការទស្សនានៃការវីដេអូមួយនេះបាទមកមែន vlog មែនអីទេបាទស្វាគមន៍មកកាន់ 4K vlogger អូខេឥឡូវខ្ញុំនឹងធ្វើកាសចំណាំគេពាក់បាញ់ហ្គេមបាញ់អី PUBG ហ្នឹងដែលអាចនិយាយហ្នឹងឥឡូវខ្ញុំសាកធ្វើសាកមើលអូខេឥឡូវយើងទស្សនាវីដេអូបាទតើយើងត្រូវមានកាសនេះមួយនេះកាសហ្នឹងគឺយើងអាចរកបាននៅខាង2005បាទកាស2005ទេអូខេបើសិនជាអត់មានអាកាសហ្នឹងយើងដាក់អាកាសធម្មតាក៏បានដែរនេះយកក្បាលនេះហើយយើងយកក្បាលអូបឡានេះរុំនឹងស្កុតវាតែបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តចាំខមមិនមកខ្ញុំនឹងប្រាប់វាធ្វើវិលវិញទៀតឥឡូវយើងសាកធ្វើអានឹងសាកមើលសិនតោះបន្តទៀតយើងត្រូវមានខ្សែកាសមួយនេះខ្សែកាសកន្លែង void និយាយហ្នឹងវាយើងមានមួយហើយអាក្បាលនេះយើងចង់ដូរក៏ដូរទៅតែខ្ញុំអត់ដូរទេខ្ញុំដាក់ក្បាលស៊ីនវាជាក្បាលស៊ីននេះវាតោះបន្តទៀតគឺយើងត្រូវមានដែកវាមួយឬកលួសហ្នឹងហើយលួសមួយតោះបន្តទៀតបន្ទាប់ទៀតគឺស្កុតខ្មៅបន្ទាប់មកទៀតគឺកត្រៃវាកត្រៃហើយគឺដៃកេះបាទយើងត្រូវមានដៃកេះមួយទៀតបាទដៃកេះដៃកេះកេះឆេះគេឥឡូវយើងទស្សនាការធ្វើមកពេលចឹងហើយទៅមកយើងយកខ្សែនេះយើងកាត់ឲ្យដូចពណ៌ដូចគ្នាហ្នឹងនេះនេះគេខ្សែពណ៌ដូចគ្នាចងរុំមួយគ្នាអូខេហើយបន្ទាប់ពីយើងតវាជាប់គ្នាយើងកុំភ្លេចតេះវាសាកមើលផងប្រយ័ត្នវាលឺហ្នឹងហើយតែកុំកាត់ដាច់អាពីអាខ្សែមួយខ្សែហ្នឹងកាត់តែខ្សែកាសក្រោមហ្នឹងបានហើយហើយឥឡូវយើងរុំវាសិនអូខេឥឡូវយើងមើលទស្សនាការរុំតបយើងរុំវាហើយយើងត្រូវពត់វាឲ្យស្មើនេះឲ្យស្មើនឹងអាកន្លែងដោតហ្នឹងណាតែយើងមិនរុំអាខ្សែខ្មៅហ្នឹងណាយើងរុំអាខ្សែសហ្នឹងជាមួយនឹងអានេះតែច្រឡំរុំនឹងអាខ្មៅអីវោរុំវាជាមួយអាខ្សែសហ្នឹងមកនេះប៉ណ្ណឹងមកបានណាអូខេយើងរុំវាប៉ណ្ណឹងមកហើយយើងអាហ្នឹងយើងធ្វើមិនឲ្យវាកាច់បាននេះបានហ្នឹងបាទសុបាយខ្លួនឯងណាហើយអានេះខ្សែវាយើងមកក្រោមដោតដូចទូរស័ព្ទហ៎ឥឡូវយើងសាក់រុំវាសាក់មើលសិនអូខេធ្វើម៉េចអាក្រោញឲ្យជាប់ក្រោយកលុងណាដូចខ្ញុំវិញកលុងបរិញខ្ញុំច្រឡំដោតវាខ្លាំងពេកវាលហៃធំពេកនេះអញ្ញាអូខេឥឡូវយើងដោតវាសិនយើងដោតវាឲ្យដាក់ចុងហ្នឹងមកអូខេគេឥឡូវយើងរុំវាហ្នឹងហើយយើងរុំវាហើយយើងបត់វាមកក្រោមមកនេះអញ្ញាបត់វាមកក្រោមហើយយើងចងវាមកហើយយើងចាំរុំស្កុតខ្មៅនេះយើងចងវាក្បាលមកតែប៉ុណ្្នឹងបានហើយយើងបត់អានេះចុះក្រោមតិចមកអូខេនេះបត់ហើយកាត់វាចុះក្រោមតិចបើសិនញោមមានតែកាប់ប្រាដៃចឹងហ្នឹងគេកាត់វាចុះក្រោមនេះមកហ្នឹងហើយប៉ុណ្្នឹងបានហើយនេះអញប៉ុណ្្នឹងអាមបាត់ហើយពាក់ក្បាលមកញ៉ៃខឹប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 ចាឥឡូវខ្ញុំរុំឲ្យសាកមើលសិនហើយចាំខ្ញុំតេស្តបងប្អូនមើលអូខេអរគុណបើសិនជាមានកាយដាក់កាយទៅក្បាលនៃកន្លែងហ្នឹងហ្នឹងកំណត់ខ្ញុំល្អបើយើងដាក់កាយវាអាចកាក់កើកាក់កើឥឡូវយើងរុំវារួយហើយអូខេឥឡូវយើងរុំចិត្តវាឲ្យស្អាតឲ្យមើលទៅតំណងតិចចាអូខេអូខេឥឡូវយើងបិទហើយយើងបានរុំវាត្នេះត្នេះត្នេះហើយយើងអុចភ្លើងតិចតិចមកអីយ៉ាកាត់ទៅផ្សែបអូខេ
ើងរកវាស្អាតណាអ្នកណាឃើញស្អាតបាត់ហើយអាមហូនឹងស្ដាប់យើងថាវាខ្វះខាត់លុយកាសនេះបងប្អូនខ្ញុំទិញតែ 2,500 អ្នកកាសនេះអានោះយើងងប់ជួយបងប្អូនដល់លេខអត់កាសណាកាសអសសនេះអ្នកស្អើមកជផ្លោះចោលដាក់មកចាំកាលអូខេឥឡូវយើងធ្វើតេសមួយសិនដាក់អញ្ចឹងទៅដូចអ្នកបងយន្តហោះលើលើនេះអូខេយូសរីមកអឡូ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 ទៅបាញ់ផប់ជីបាញ់អីត្រូវឯងគ្នាយើងនៅកលីផប់ជីខ្លះអាយរ៉ោផប់ជីយើងទៅអាប់ដេត version ថ្មី Halloween គេឥឡូវយើងទៅស្ដាប់វាសិនអូខេឥឡូវខ្ញុំបានស្ដាប់វាហើយវាលឺនឹងអីអូខេវាលឺលឺលឺច្បាស់ហត់ហើយឥឡូវខ្ញុំសាកដកឱកាសចេញបាទចេញ Hello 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 ឥឡូវយើងដាក់វិញ Hello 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 អូខេឥឡូវ vlog យ៉ាងបានវីដេអូយ៉ាងមានតែប៉ុណ្្នឹងហើយបាទឲ្យ complete like និង subscribe ជានាមត្រៃលោកព្រះ complete like និង subscribe ម្នាក់មួយផង subscribe ម្នាក់មួយផងហ្នឹងហើយខ្ញុំនឹងចេញ vlog វីដេអូ game ហើយនឹងបច្ចេកវិទ្យាថ្មីៗអូខេ complete like និង subscribe ខ្ញុំម្នាក់មួយផងគេបាយបាយជួបគ្នាឱកាសក្រោយ